បន្តបាទតពីសារៈមកទូធំឥឡូវយើងចេញណាទៅទៀតបាទនេះចេញម្ដង4គ្រាប់ចឹងបងប្អូនចេញម្ដង4គ្រាប់ត្រូវជាមួយនឹងជួពោតជួធុងពោតចឹងអូសតែម្ដងអត់បាក់ទេហើយសម្រាប់ទឹកដែរគឺធ្លាក់សាច់បានល្អបាទចំហាយទឹកបុកធ្លាក់បានស្អាតតែម្ដងហើយសម្រាប់ការដើរក៏ងាយស្រួលដែរបងប្អូនឃើញថាដើរគឺអត់បាក់ញ៉ៃញ៉ៃទេប៉ុន្តែបុកគ្នាមួយបឹងយកដើររឿងយឺតទៀតទៅថយវឿនទៀតយឺតតិចយើងបាញ់ឆ្នាំទៅកើជើងទី4បាទតែមុនយើងបាញ់ម្ដងហើយគឺថាទឹកពីបានរយៈពេលចូលកន្លះខែដែរបងប្អូននៅតាមតាមវីដេអូមុនដឹងហើយឥឡូវខ្ញុំបាញ់លើកទី4បាទទីពោតនេះកន្លែងខ្លះលិចក្បាលពោតទៅខ្សែឆ្ងាយទេហើយក្បាល4នេះវាត្រូវជាមួយនឹងជើងធំដាំរបស់យើងវាស្រួលទៅធ្វើមកតម្រូវតែម្ដងបាញ់ស្អាតហ្នឹងយើងបាញ់ចេះវាមួយយ៉ាងដែរហើយប្រភេទក្បាលនេះគឺវាបុកចុះក្រោមបាទបុកចំបដូលតែម្ដងវាមួយយ៉ាងម្នាក់បងប្អូនបណ្ដានេះគឺបុកចុះទៅក្រោមហើយសម្រាប់ថ្ងៃនេះដែរគឺថ្ងៃទី21 ខែ 8 ឆ្នាំ 2026បាទបងប្អូនយើងធ្វើវីដេអូយើងតែងតែប្រាប់ការបរិច្ឆេទទីតាំងពេលវេលាបាទច្បាស់លាស់ដើម្បីងាយស្រួលដកស្រង់នៅឆ្នាំក្រោយៗទៀតថាតើការផលិតពោតក្រហមជួបផលវិបាកអ្វីខ្លះបាទហើយការកែច្នៃទិន្នផលការចំណាយបាទក្នុងមួយឆ្នាំទៅមួយឆ្នាំតើវាខុសគ្នាដូចនេះចឹងណាបងប្អូនឃើញស្រាប់ហើយសម្រាប់បងដែរខ្ញុំតាមការពីដើមខែ7បងប្អូនដែលតាមដានវីដេអូខ្ញុំមុនហ្នឹងបាទហើយឥឡូវរយៈពេលឥឡូវនេះគឺវាចូល43 44ថ្ងៃហើយបងប្អូននេះការបាញ់ដង្កូវការបាញ់ស្មៅបាទបាញ់ពៅបាញ់អីបងប្អូនហើយបានដឹងបានឃើញវីដេអូខ្ញុំមុនបងប្អូនចូលទៅមើលទៅហើយវីដេអូនេះគឺខ្ញុំធ្វើវគ្គទី4បាទគឺជាវគ្គបាញ់ដង្កូវជើងទី4បាទហើយសារធាតុថ្នាំខ្ញុំនឹងបង្ហាញបងប្អូនពេលក្រោយបងប្អូនពេចតាមដានណាបាទខ្ញុំថតពីខាងលើសិនតិចទៀតយើងនឹងរៀបរាប់ទៅនឹងការបាញ់ថ្នាំដងបាញ់ថ្នាំប្រភេទណាហើយបាញ់ទៅមានប្រសិទ្ធភាពអត់បងប្អូនណារកចាំទស្សនាវីដេអូក្រោយៗទៀតតែថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនតើតើនឹងពីសកម្មភាពបាញ់ដង្កូវវគ្គ4ដល់ជើងទី4ដល់យើងប្រើក្បាលបាញ់ថ្នាំដំណាក់កាលចុងក្រោយគឺក្បាល4បាទត្រូវជាមួយនឹងជើងធុងដាមពោតតែម្ដងបាទហើយសកម្មភាពយ៉ាងណាកុំភ្លេចតាមដានទស្សនានេះបងប្អូនមើលកម្មភាពពីជើងបាញ់ណាកម្មភាពជើងបាញ់បាញ់បែបហ្នឹងវាចំណេញមួយយ៉ាងដែរអត់សូវចុះទឹកទេបងប្អូនអត់សូវចុះទឹកទេក្បាល4ហ្នឹងទីល្មមបាទកន្លែងខ្លះលេចក្បាលហើយបងប្អូនអើយនិតអ្នកបាញ់ដែរធ្វើមិនយើងបាញ់ហើយតែពោតធំនេះទៀតបាញ់លេងចាយមានប្រើដ្រូនទៅបាញ់តែនេះខ្លីទៅមកលឿនឯពោតតែខ្លះបងប្អូនឃើញស្រាប់ហើយលេងក្បាលអស់ហ្នឹងថ្លៃទៅយ៉ាកូនចៅខ្ញុំដោយសារគាត់អត់ធ្លាប់បាញ់ក្បាលនេះគឺក្បាលសេរីថ្មីតែនៅផលិតអញ្ចឹង
lọt bánh đã bà muối hay là bà pram tập phết bánh cà vi và này chuyện đa tròn chẳng việc học nhiều chẳng những từ tu sana để tông đòn bánh nam ngồi nhóm hay là cái bàn đây đòn bao giờ này nộp cắn đòn mà nộp đòn về chẳng này đòn về miền cấp ba là chúng luôn buồn á bạn thọ về lời cho bạn khơi chụp bạcเนี่ยดองบุญเนี่ยดองไปบุญมวยปีใบบุญนั่งบองไปบุญกบาลไปเมียนบุญดองนี่จะเบียบนั่งบางคนต้มพมไปให้จะดอกลีต้มพมดองเบี้ยยังได้จมูกใส่สันใส่ยังธรรมดาโดยแต่ยังโดยไอ้ได้จังเลยบางคนมาแต่กีสรูปบ้านบางคนอันนี้ยังบันตะดัดจ้ะดองนี่ดองบันตะดัดโอเคนี่แบบนี้ตักบางคนมาสันไงดิบุญเครื่องเนี่ยบันกับบุญเลยโดยปลาโดรนยังบาบุญเชนมาสวายตามจัวโปดยังมวยยังไงโปดจัวโปดยังมันทงดำยังเชิงบุญhayดองนี่ปิดบุญได้เต้าจมูกหนังเชิงทงดำได้มาดองจังวีอันบะก็วีบะไอเดย์อันนี้เลือกโยตรองไอตรองจับตะมวยโจตั้งอ่ะมันตายเมื่อจัวเว้ยยังเมื่อจัวเดินท่าประหยัดดะจัวข้อยังดักโดยดองยังพอปีเต้นพอโยไปได้ยังเรียนน้ำน้องเต้นเรียนดองยังเรียนดักน้องเต้นตักมาปอนลิตบ่ายังดักทนามปรามลิตทนามเป๋อเพชจีเนี่ยจีไฟเนี่ยมาเนี่ยให้ประเภททนามตะเกียคือยังดักปรามดอบบ่าถึงจอกทนามติ๊กยังดักปรามดอบบ่าไอ้ประเภทจมเรียบนี่ก็ยังดักปรามดอบได้ภาษาการเสียดเวียดสูงลงก่อนไม่โตตะเพียงดิไม่ยิงลำมาติดเลยสมัยลำมาไงเมื่อสัตว์ที่ทนามได้ยังบัญบ่าทนามตะเกียคือยังปลาประเภทตะได้เลยบ่านี่บ่าสัตว์ที่ทนามตะเกียคือยังปลาทนามตะเกียตะได้แล้วบ่าพวกนี้ล้อปลาบ่ายำแน่นอนมาบางคนปลานี่บ่วิซ้อมจมวยนั่งประเภทอีม้าบางคนปลานี่เตยไอ้ประเภทจมเรียบคือยังปลาตะได้เปรย์จมเรียบบางคนเนี่ยสาธิตเปรย์จมเรียบคือตะได้เลยไอ้ยังลี้โดยที่ตะได้ไอ้สำหรับนำจะดองนี่บ่านำเปิลมาไพ่สมาบางคนนี่เวียนี่ยังดักมาไพ่เวียมดยังดักใส่แบบมวยโซนโบกจมวยนั่งโบกจมวยนั่งปวดเนี่ยเนี่ยมวยเนี่ยอันนี้ยังดักเวียมดยังดักเนี่ยยังดักประเภทเนี่ยหลุดรอดฮะไปเมียนอันไปกาเวเนี่ยสูตรดับแปมเนี่ยกับมดแบบมดยังดักเนี่ยให้โบกใน3 ดอบปันท้ายแบบนี้เอาแต่ยังดักแต่มาไพ่สมาgiờ miền Tây giờ đấy phải smart đang làm cái cờ cái động chỉ sai vào một xôn nhưng đã tinh giả thiệt nam người mình là vẫn đang để tấm nào để bắt to vào to bây giờ đấy mà tôi không mà lời gì là cho biết mà cái lấy đi không có đây làm đấyโพดยังจองเล็กกระบาลอยนะหัวบางคนเสียๆคนยังยังตะเกียบง่ายที่จะมันเนี่ยมันท่องดอละโพดยังโจชัวเรียนKira orang kau tira.
ហើយសម្រាប់ការដើរក៏ងាយស្រួលដែរបងប្អូនឃើញថាដើរគឺអត់បាក់ញ៉ៃញ៉ៃទេប៉ុន្តែបុកគ្នាមួយបឹងនេះដោយសារម្នាក់នៅចង់ទីម្នាក់ទៀតនៅដើមទីអញ្ចឹងបងប្អូនបាញ់ទៅជាងមើលឃើញណាពុតពូហងអញ្ចឹងក៏ដើរជន់ជួរគ្នាហើយក៏យើងវេកបំបែកគ្នាទៅបាញ់តាមជួររៀងខ្លួនវិញអញ្ចឹងណាបងប្អូនធ្លាប់បាញ់ថ្នាំដែរណាបាទហើយក៏ចេញដំណើរបន្តទៅទៀតខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចថាបាញ់របៀបនេះគឺងាយស្រួលមែនទែនទឹកធ្លាក់ចំបដូលបានល្អចំហាយទឹកហ្នឹងក៏សាច់បានល្អបាទហើយការដើរក៏ងាយស្រួលអត់បាក់រយដៃរយអីទេរយតែជើងបន្តិចបងប្អូនដើរទៅមកវារៀងរយជើងប៉ុន្តែសម្រាប់បាញ់គឺងាយស្រួលអ្នកបាញ់បាទហើយមិនដឹងថាបងប្អូនយើងកំពុងតែបាញ់ដង្កូវគាត់ប្រើប្រភេទថ្នាំអ្វីហើយដងបាញ់ដូចរបស់ខ្ញុំឬក៏ដងអាស័យឬក៏ក្បាលមួយទេខ្ញុំចែកលេខណាមួយណាងាយស្រួលប្រើជាងអញ្ចឹងណាបាទហើយនេះការបាញ់ត្រឡប់ទៅវិញបងប្អូនខ្ញុំឲ្យដើរតឹមគ្នាងាយស្រួលកុំឲ្យវាវែងមិញវែងវាន់ពេញហ្នឹងហើយបងប្អូនដែលគេអត់មានចម្ងល់ចង់ដឹងតើតងជាមួយនឹងបច្ចេកទេសផ្សេងការប្រើប្រាស់ថ្នាំជីឬក៏ឧបករណ៍បាញ់ថ្នាំបោដាក់ជីអីផ្សេងហ្នឹងបងប្អូនអាចសាកសួរបានចែកលេខរឿងយឺតទៀតដែររឿងយឺតទៀតវីដេអូកសិកម្មខ្ញុំនេះដែរខ្ញុំមិនមានច្រើនទេមានតែប៉ុណ្ណឹងសូមបងប្អូនចូល Subscribe Channel អ្នកមួយតាមដានវីដេអូក្រោយបន្តទៀតបាទសូមអរគុណមើលបាញ់ទៅបុកគ្នាvậyនេះតែយើងមិនចាញ់បតទេសណា